សូមស្វាគមន៍អ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអាទិត្យទី 12 ខែមីនាឆ្នាំ 2017 នេះខ្ញុំសូពេជ្ជិនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើម លោកភីសុភីដានិងកញ្ញាស្រីអ្នកណានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោកស្រីប្រធាននាយកប្តីកូរ៉េខាងត្បូងដែលត្រូវគេដកពីតំណែងបានត្រឡប់ទៅកាន់គេហដ្ឋានរបស់លោកស្រីវិញសភាតំណាងរាស្ត្ររបស់អាមេរិកចង់បង្ហាញផុសសំទោសចង់បានផុសតាំងពីលោកត្រាំពាក់ព័ន្ធនឹងការដែលលោកចោទប្រកាន់លោកអូបាម៉ាថាបានលួចថតសម្លេងទូរស័ព្ទរបស់លោកប្រទេសទួរគីសន្យាសងសឹកនឹងវិធានការរបស់រដ្ឋាភិបាលហូឡង់ ដែលរៀបរៀងមិនអោយរដ្ឋមន្ត្រីទួរគីចូលប្រទេសរបស់ខ្លួនលោកអនុប្រធាននាយកប្តីមៃកផេនស្នើឲ្យក្រុមអ្នកបោះឆ្នោតនៅក្នុងរដ្ឋខេនតាគីគ្រប់គ្រងច្បាប់ធានារ៉ាប់រងសុខភាពជាតិថ្មីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានបទសម្ភាសន៍និងសេចក្តីរាយការណ៍ជាបន្តបន្តដោយតទៅ បទសម្ភាសន៍របស់ VOA អំពីបទពិសោធន៍របស់និស្សិតស្រីខ្មែរមួយក្រុមទទួលបានក្នុងកម្មវិធីផ្លាស់ប្តូរការសិក្សានៅសហរដ្ឋអាមេរិកសេចក្តីរាយការណ៍អំពីសង្គ្រាមប្រឆាំងនិងគ្រឿងញៀនដ៏ប្រឡាយរបស់ហ្វីលីពីនឥឡូវនេះបានបន្ធូរដៃជាងមុនជនភៀសខ្លួនអ៊ីរ៉ង់ព្យាយាមបង្កើតសហគមន៍ក្នុងព្រះវិហារគ្រីស្ទសាសនាលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍និងសេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភ
ដែលត្រូវគេបណ្ដឹងចេញពីតំណែងបានប្រមូលផ្ដុំគ្នានៅជិតគេហដ្ឋានរបស់លោកស្រីនៅក្នុងទីក្រុងសេអ៊ូលនៅថ្ងៃអាទិត្យនេះដើម្បីរងចាំទទួលលោកស្រីបន្តពីលោកស្រីបានចាកចេញពីវិមានប្រធានាធិបតីលោកស្រីប្រធានាធិបតីផាកគិនហ៊ីបានចាកចេញពីវិមានប្រធានាធិបតីនៅថ្ងៃអាទិត្យនេះនេះបើតាមការបញ្ជាក់របស់ប្រព័ន្ធផ្សព្វផ្សាយ តុលាការធំលែងកូរ៉េខាងត្បូងបានដកលោកស្រីផាកជាផ្លូវការពីតំណែងជាប្រធានាធិបតីកាលពីថ្ងៃសុក្រម្សិលមិញដែលនេះជាការគ្រប់គ្រងចំពោះញាតិរបស់សមាជិកសភានានាដែលបានធ្វើឡើងកាលពីខែធ្នូឆ្នាំមុនក្នុងការចោទប្រកាន់លោកស្រីផាកជាសាធារណៈថាបានគប់ខិតជាមួយនឹងលោកស្រីឆេសុនស៊ីលដែលជាមិត្តភក្តិជិតស្និទ្ធមួយរូបរបស់លោកស្រីដើម្បីជំរិតយកប្រាក់ពីក្រុមហ៊ុនមួយចំនួននិងបានអនុញ្ញាតឲ្យលោកស្រីឆេសុនស៊ីលគ្រប់គ្រងកិច
ពេលឆាប់ៗខាងមុខនេះអាចនឹងត្រូវគេស៊ើបអង្កេតលើការសង្ស័យលើការចម្រិតទាបប្រាក់ការសូកប៉ាន់ការប្រព្រឹត្តអំណាចក្នុងផ្លូវខុសនិងបទឧក្រិដ្ឋផ្សេងៗទៀតលោកស្រីមិនទាន់បានថ្លែងជាសាធារណៈណាមួយនៅឡើយទេបន្ទាប់ពីតុលាការធម្មនុញ្ញសម្រេចដកលោកស្រីពីតំណែងជាប្រធាននៃតំបន់កាលពីថ្ងៃសុក្រមកកាលពីមុនលោកស្រីធ្លាប់បានសំទោសថាលោកស្រីទុកចិត្តលើលោកស្រីឈៀសុនស៊ីលពេកប៉ុន្តែបានបដិសេធយ៉ាងដាច់អហង្ការចំពោះការចោទប្រកាន់នានាគណៈកម្មាធិការស៊ើបការណ៍សម្ងាត់របស់សហភាពអាមេរិកកំពុងអំពាវនាវឲ្យលោកប្រធានាធិបតី Donald Trump បង្ហាញភស្តុតាងនៅថ្ងៃច័ន្ទស្អែកនេះដែលលោកបានលើកឡើងថាទូរស័ព្ទនៅក្នុងអគារ Trump Tower ត្រូវបានគេលួចថតសម្លេងនៅក្នុងអំឡុងពេលយុទ្ធនាការប្រកួតប្រជែងតំណែងប្រធានាធិបតីលោកប្រធានាធិបតីបានថ្លែងលូឡាតាមរយៈសារមួយនៅលើបណ្ដាញសង្គម Twitter កាលពីសប្ដាហ៍មុនដោយថាលោកអតីតប្រធានាធិបតី Barack Obama បានលួចថតសម្លេងទូរស័ព្ទនៅក្នុងអគារ Trump Tower របស់លោកប៉ុន្តែលោកមិនបានផ្ដល់ភស្តុតាងអ្វីនោះទេលោកប្រធានាធិបតីបានសរសេរសារនៅលើបណ្ដាញសង្គម Twitter ថាអាក្រក់ណាស់ទើបតែដឹងថាលោកអូបាម៉ាបានលួចថតសម្លេងទូរស័ព្ទរបស់ខ្ញុំនៅក្នុងអគារ Trump Tower មុននឹងខ្ញុំទទួលជ័យជំនះគ្មានអ្វីត្រូវបានរកឃើញនោះទេនេះគឺជាការអនុវត្តបែប McCarthyism ប្រធានគណៈកម្មាធិការស៊ើបការណ៍សម្ងាត់របស់សភាលោក Devin Nunes ដែលជាសមាជិកគណៈបក្សសាធារណរដ្ឋមកពីរដ្ឋ California ហើយនិងលោក Adam Schiff មកពីរដ្ឋ California ផងដែរនោះបានផ្ញើលិខិតទៅកាន់លោក Trump ដើម្បីស្នើសុំផុសតាងដើម្បីគ្រប់គ្រងការអះអាងរបស់លោកដែលថាលោក Obama បានថតសម្លេងទូរស័ព្ទរបស់លោកអ្នកនាំពាក្យមួយរូបរបស់លោក Obama បានថ្លែងថាការចោទប្រកាន់របស់លោក Trump គឺខុសតែម្ដងលោក Trump មិនបានផ្ដល់អត្ថាធិប្បាយអ្វីនោះទេនៅលើបញ្ហានេះ
ចាប់តាំងពីលោកបានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter រួចមុននោះមកតាមច្បាប់របស់អាមេរិកប្រធាននីតិប្តីមិនអាចបញ្ជាឲ្យថតសម្លេងទូរស័ព្ទរបស់នរណាម្នាក់បាននោះទេលោកត្រូវការការយល់ព្រមពីចៅក្រមសហព័ន្ធហើយលោកត្រូវផ្ដល់ហេតុផលណាមួយឲ្យបានជាក់លាក់ថាមូលហេតុអ្វីបានជាត្រូវតាមដានការហៅទូរស័ព្ទរបស់ពលរដ្ឋណាម្នាក់នោះនាយករដ្ឋមន្ត្រីទួគីលោកប៊ីណាលីយីលដេរីមបាននិយាយនៅថ្ងៃអាទិត្យនេះថា រដ្ឋាភិបាលទួគីនិងសងសឹកជាមួយនឹងប្រទេសហូឡង់បន្ទាប់ពីប្រទេសហូឡង់បានអនុញ្ញាតឲ្យរដ្ឋមន្ត្រីទួគីមួយរូបចូលទៅក្នុងប្រទេសរបស់ខ្លួននិងបានបណ្ដេញរដ្ឋមន្ត្រីមួយរូបទៀតរបស់ទួគីចេញពីប្រទេសរបស់ខ្លួនបន្ថែមលើអ្វីដែលលោកបាននិយាយមន្ត្រីរដ្ឋាភិបាលទួគីបានបិទស្ថានទូតហូឡង់នៅក្នុងទីក្រុងអង្ការ៉ានិងបាននិយាយថាទួគីមិនស្វាគមន៍អគ្គរដ្ឋទូតហូឡង់នោះទេការពីព្រឹកថ្ងៃអាទិត្យនេះប
Instagram ដែលអ្នកគាំទ្ររដ្ឋាភិបាលទួគីទាំងនោះកំពុងតវ៉ាប្រឆាំងនឹងវិធានការរារាំងមន្ត្រីសំទោសរដ្ឋមន្ត្រីទួគីទាំងនោះរដ្ឋមន្ត្រីការបរទេសទួគីលោកមែវលុតខាវូសុកលូត្រូវបានរដ្ឋាភិបាលហូឡង់រារាំងមិនឲ្យចូលក្នុងទឹកដីរបស់ខ្លួនកាលពីថ្ងៃសៅរ៍ម្សិលមិញ ដោយសារតែមានការប្រឆាំងកាន់តែកើនឡើងចំពោះការធ្វើប្រជាមតិរដ្ឋធម្មនុញ្ញរបស់ទួគីដែលធ្វើយុទ្ធនាការនៅទូទាំងសហភាពអឺរ៉ុបប្រធានាធិបតីទួគីលោករ៉េជីបតៃយីបអឺដូកានបានថ្កោលទោសសកម្មភាពនេះនិងបានថ្កោលទោសប្រទេសហូឡង់ដែលជាដៃគូរបស់ខ្លួននៅក្នុងសម្ព័ន្ធមិត្តអង្គការណាតូលោកខាវូសុកលូបាននិយាយថាទួគីនឹងចាត់វិធានការទាំងអស់ប្រឆាំងនឹងប្រទេសហូឡង់កាលពីមុននឹងលោកបានគម្រាមដាក់ទណ្ឌកម្មធ្ងន់ធ្ងរផ
ទូគីក្នុងការអំពាវនាវឲ្យជនជាតិទូគីចូលរួមបោះឆ្នោតនៅក្នុងការធ្វើប្រជាមតិដើម្បីផ្លាស់ប្តូររដ្ឋធម្មនុញ្ញទូគីដោយសារតែមានភាពតានតឹងនៅក្នុងប្រទេសទាំងនោះដែលបណ្ដាលមកពីយុទ្ធនាការរបស់ទូគីនេះ ព្រះមហាក្សត្រសាលម៉ែននៃប្រទេសអារ៉ាប៊ីតសាអូឌីតបានយាងមកដល់ទីក្រុងតូក្យូប្រទេសជប៉ុននៅថ្ងៃអាទិត្យនេះដែលនេះជាព្រះរាជដំណើរយាងទស្សនកិច្ចរបស់ព្រះមហាក្សត្រនៃប្រទេសអារ៉ាប៊ីតសាអូឌីតទៅកាន់ប្រទេសជប៉ុននៅក្នុងរយៈពេល 75 ទសវត្សរ៍មកនេះព្រះមហាក្សត្រសាលម៉ែនដែលមានប្រជញ្ញ 66 ព្រះវស្សាត្រូវបានយាងទទួលស្វាគមន៍ដោយព្រះអង្គម្ចាស់រាជទាយយុទ្ធជប៉ុនណារ៉ូហីតូនៅឯប្រលានយន្តហោះហានេដាព្រះអង្គនឹងជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីស៊ីនហ្សូអាបេនៅថ្ងៃច័ន្ទស្អែកនៅថ្ងៃអង្គារខាងស្អែកព្រះអង្គនឹងជួបជាមួយនឹងអធិរាជជប៉ុនអាគីហីតូព្រះមហាក្សត្រសាលម៉ែនដែលមានប្រជញ្ញ
ការកាត់ទោសទៅលើមេធាវីការពារក្តីដ៏ល្បីល្បាញមួយរូបនិងសហការីរបស់មេធាវីរូបនោះគឺជាជោគជ័យកំពូលផ្នែកច្បាប់របស់ប្រទេសកាលពីឆ្នាំមុននេះបើយោងតាមប្រធានតុលាការកំពូលរបស់ចិនដែលបានថ្លែងនៅថ្ងៃអាទិត្យនេះដោយបានលើកឡើងពីរឿងក្តីមួយដែលរងការរិះគន់ពីសំណាក់រដ្ឋាភិបាលប្រចាំប្រទេសនិងក្រុមការពារសិទ្ធិមនុស្សនៅក្នុងរបាយការណ៍មួយទៅកាន់អង្គនីតិបញ្ញត្តិរបស់ជាតិលោកជើងឈៀងក៏បានថ្លែងឲ្យដឹងថា ប្រទេសចិនដែលត្រូវបានគេជឿថាបានប្រហារជីវិតមនុស្សច្រើនជាងគេបណ្ដាប្រទេសនៅលើពិភពលោកនេះរួមបញ្ចូលគ្នាទៅទៀតនោះបានកាត់ទោសប្រហារជីវិតទៅលើក្រុមឧក្រិដ្ឋជនដែលបានប្រព្រឹត្តបទល្មើសកម្រិតធ្ងន់ក្នុងរយៈពេល10ឆ្នាំកន្លងទៅនេះ ជាបន្តទៅទៀតនេះ VOA មានបទសម្ភាសន៍និងសេចក្តីរាយការណ៍ដូចតទៅ បទសម្ភាសន៍របស់ VOA អំពីបទពិសោធន៍របស់និស្សិតស្រីខ្មែរមួយក្រុមទទួលបានក្នុងកម្មវិធីផ្លាស់ប្តូរការសិក្សានៅសហរដ្ឋអាមេរិក សេចក្តីរាយការណ៍អំពីសង្គ្រាមប្រឆាំងនឹងគ្រឿងញៀនដល់ប្រឡាយរបស់ហ្វីលីពីន ឥឡូវនេះបានបន្ធូរដៃជាងមុន ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយ យើងខ្ញុំមានសេចក្តីរាយការណ៍អំពីជនភៀសខ្លួនអ៊ីរ៉ង់ ព្យាយាមបង្កើតសហគមន៍ក្នុងព្រះវិហារគ្រីស្ទសាសនា ហើយនឹងសេចក្តីរាយការណ៍អំពីការបំពុលបរិស្ថានសម្រាប់កុមារអាយុក្រោម 5 ឆ្នាំអស់ចំនួន 1.7 សែននាក់ជារៀងរាល់ឆ្នាំ អស់លោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington និស្សិតស្រីខ្មែរមួយក្រុមមកពីអង្គការមូលនិធិ Hapswell Foundation ក្នុងប្រទេសកម្ពុជា កំពុងចូលរួមក្នុងកម្មវិធីផ្លាស់ប្តូរការសិក្សារយៈពេល 1 ឆ្នាំនៅតាមសាកលវិទ្យាល័យមួយចំនួនក្នុងសហរដ្ឋអាមេរិក ដើម្បីពង្រឹងនិងពង្រីកចំណេះដឹងបន្ថែមលើមុខជំនាញផ្សេងៗរបស់ពួកគេ លោកសៃមូនីបានសម្ភាសន៍និស្សិតស្រី 3 នាក់ក្នុងចំណោមពួកគេ 5 នាក់ អំពីបទពិសោធន៍ដែលពួកគេទទួលបានក្នុងកម្មវិធីផ្លាស់ប្តូរការសិក្សានៅសហរដ្ឋអាមេរិកនេះនៅពេលដែលក្រុមនិស្សិតស្រីទាំងនេះបានធ្វើទស្សនកិច្ចសិក្សាមកកាន់រដ្ឋធានី Washington កាលពីពេលកន្លងទៅថ្មីៗនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកសៃមូនីជាមួយកញ្ញា Thain Sekuntiri និស្សិតផ្នែកវិស្វកម្មគីមីចំណីអាហារនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជា ដែលកំពុងសិក្សានៅមហាវិទ្យាល័យ Agnes Scott College ក្នុងរដ្ឋ Georgia ដូចតទៅ បាទសូមជម្រាបសួរកញ្ញាថេងសុគន្ធារីបាទចាជម្រាបសួរបងប្រុសមុនីហើយនិងជម្រាបសួរបងប្អូនជនរួមជាតិខ្មែរទាំងក្នុងទាំងក្រៅប្រទេសដែលកំពុងស្ដាប់នៅវិទ្យុ VOA បាទសូមអរគុណសុធារីដែលបានចំណាយពេលឈៀងចូលមកក្នុងកម្មវិធី VOA នៅពេលនេះបាទដោយសារសុគន្ធារីរៀនខាងវិស្វកម្មជំនាញខាងចំណីអាហារនៅក្នុងប្រទេសកម្ពុជាបាទស្ដាប់ទៅដូចជារឿងចម្លែកបន្តិចដោយសារតែយើងកម្រឃើញមានស្ត្រីខ្មែរយើងខ្ញុំដឹងថាមានប៉ុន្តែមិនសូវសម្បូរអ្នកដែលរៀនខាងវិទ្យាសាស្ត្រហើយបដោតទៅលើគីមីចំណីអាហារនេះសុគន្ធារីអាចបញ្ជាក់លោកអ្នកនាងយើងបន្តិចបានថាហេតុអីបានជាចាប់អារម្មណ៍ទៅលើជំនាញហ្នឹងដំបូងទីមកណាបាទ ជាទូទៅដែលយើងដឹងគឺខាងវិស្វករឬមួយខាងវិទ្យាសាស្ត្រហ្នឹងគឺអត់សូវសម្បូរនារីប៉ុន្តែនៅពេលដែលចូលនៅក្នុងសាលាជាស្ថានបច្ចេកវិទ្យាកម្ពុជាដែលគេហៅថាតិចណូភាគច្រើនខ្មែរខ្មែរយើងគឺស្គាល់ថាតិចណូអញ្ចឹងសាលាហ្នឹងគឺជាសាលាវិស្វករវិស្វកម្មអត់សូវមាននារីប៉ុន្តែនៅពេលដែលខ្ញុំចូលទៅក្នុងផ្នែកវិស្វករគីមីចំណីអាហារហ្នឹងគឺជា ផ្នែកមួយដែលសម្បូរនារីច្រើនជាងផ្នែកផ្សេងៗទៀតនៅក្នុងហ្នឹងចំណាស់សាលាហ្នឹងគឺអត់សូវមានស្រីប៉ុន្តែផ្នែកដែលខ្ញុំនៅក្នុងសាលាដែលអត់សូវមានស្រីហ្នឹងគឺផ្នែកហ្នឹងមានស្រីច្រើនជាងផ្នែកផ្សេងៗទៀតចាហើយចំពោះសំណួរដែលថាមូលហេតុអ្វីខ្លះដែលនាងខ្ញុំសម្រេចចិត្តថាចូលទៅក្នុងវិស័យហ្នឹងនៅក្នុងប្រទេសខ្មែរយើងដឹងថាវាជាប្រទេសមួយដែលសម្បូរទៅខាងកសិកម្មសម្បូរផលមែនតើខាងផលិតផលរបស់យើងហ្
ដែលអាចនាំចេញទៅក្រៅប្រទេសហើយមានផលិតផលខ្ពស់ព្រោះជាទូទៅគឺយើងនាំចេញទៅប្រទេសជិតខាងយើងនាំចេញអាវត្ថុធាតុដើមមិនមែនជាផលិតផលវត្ថុធាតុដើមព្រោះដោយសារតែយើងខ្វះនៅបច្ចេកវិទ្យាដើម្បីបំលែងវាទៅជាវត្ថុផលិតផលមួយផ្សេងទៀតអញ្ចឹងយើងនាំចេញវត្ថុធាតុដើមមិនតែពេលខ្លះយើងមាននាំចូលវត្ថុដែលគេសម្រេចហើយមានន័យថាយើងវត្ថុធាតុដើមរបស់យើងនឹងរបស់យើងនាំគេចេញហើយគេផលិតទៅជារបស់សម្រេចនាំមកលក់ឲ្យយើងវិញចាអញ្ចឹងខ្ញុំឃើញថាវាយើងបាត់បង់ព្រោះយើងនាំយើងគួរតែមានវត្ថុធាតុដើមហើយយើងគួរតែមានបច្ចេកវិទ្យានៅក្នុងហ្នឹងយើងអាចនឹងនាំផលិតផលសម្រេចហ្នឹងទៅទៀតអញ្ចឹងវាអាចនឹងនាំចំណូលក្នុងប្រទេសយើងបានច្រើនជាងនៅពេលដែលយើងលក់របស់ដើមហើយនាំចូលរបស់ដែលបញ្ចប់របស់ផលិតផលសម្រេចបាទខ្ញុំចង់ដឹងថាមែនតើនៅក្នុងប្រទេសកម្ពុជាយើង
មិនសូវជាមានការចាប់អារម្មណ៍ជាពិសេសពីក្នុងចំណោមនារីនារីឬកូនសិស្សខ្មែរដែលរៀននៅក្នុងវិស័យវិទ្យាសាស្ត្រជាទូទៅណាបាទយើងសង្កេតមើលទៅហើយនេះបានជាសុគន្ធារីចាប់អារម្មណ៍ពីរឿងវិទ្យាសាស្ត្រហ្នឹងហើយចង់ខ្លាយខ្លួនទៅជាអ្នកវិទ្យាសាស្ត្រចំពោះរូបនាងខ្ញុំផ្ទាល់គឺពីដើមឡើយគឺខ្ញុំចូលចិត្តរៀនគណិតវិទ្យារៀនរូបវិទ្យាចំពោះជាការសរសេរជាសំណេរអីអញ្ចឹងនាងខ្ញុំអត់សូវចូលចិត្តប្រមាណទេហើយមួយទៀតឪពុករបស់នាងខ្ញុំគឺជាគ្រូរូបវិទ្យានៅវិទ្យាល័យអញ្ចឹងវាអាចជាកត្តាមួយដែលខ្ញុំធំឡើងជាមួយនឹងអ្វីដែលជាការគិតលេខច្រើនអាចជាជំរុញឲ្យខ្ញុំមានទំនោររួមមួយក៏មានទឹកចិត្តនឹងស្រឡាញ់ខាងនឹងច្រើនជាងការជាសរសេរជាសំណេរហ្នឹងជាមូលហេតុមួយហើយមូលហេតុមួយទៀតខ្ញុំឃើញថាមិនក៏មានគេនិយាយថាខាងវិស្វករវិស្វកម្មខាងវិទ្យាសាស្ត្រហ្នឹងទៅបានរៀនតបប្រុសទេស្រីយើងមិនគួររៀនអញ្ចឹងទេគួរតែត្រូវរៀនធ្វើសំអាងការឬមិនក៏ស្អីអញ្ចឹងប៉ុន្តែជើយើងមើលទូទៅទៅគឺយើងមានសមត្ថភាពដូចគ្នាគឺយើងមានសិទ្ធិក្នុងការទទួលបានអ្វីស្មើស្មើគ្នាទាំងអស់មិនថាវាជាវិទ្យាសាស្ត្រឬមិនក៏ជាសរសៃសំណេរសម្រាប់ប្រុសក៏គាត់អាចទៅរៀនខាងសំអាងការឬមិនក៏អីនឹងបានដែរយើងត្រូវតែកែប្រែនៅអាគំនិតដែលថាស្រីទៅមិនបានស្រីនៅតែបបោចង្ក្រានមិនជុំផងចង់ទៅធ្វើអីជាអស្ចារ្យច្រើនយ៉ាងម៉េចបានទៅផុសគួរទៅប៉ុន្តែក៏ពិតយើងមានអវៈជីវៈដូចគ្នាយើងមានការគិតមានគំនិតមានដៃជើងអីគឺយើងអាចធ្វើបានដូចគ្នាអញ្ចឹងបើយើងអត់ព្រមចាប់ផ្ដើមពីខ្លួនយើងនៅតែឃើញតែប្រុសហ្នឹងឯងទៅរៀនសំណង់ឬក៏ទៅរៀនអីខាងវិទ្យាសាស្ត្រអញ្ចឹងខ្ញុំគិតថាយុវគួរចាប់ផ្ដើមពីខ្ញុំទៅសាលាហ្នឹងហើយនៅពេលដែលក្រោយទៀតយើងឃើញថាមានការកំណើននៅចំនួននិស្សិតនារីនៅក្នុងវិស័យវិទ្យាសាស្ត្រអនាគតទៅចង់ខ្លាយជាអីចង់ធ្វើអីអនាគតទៅមានច្រើនចំពោះគោលបំណងខ្លីរបស់នាងខ្ញុំចង់ធ្វើការនៅក្នុងមន្ទីរពិសោធន៍ដែលពិនិត្យទៅមើលគុណភាពអាហារហើយអនាគតមួយទៀតដល់វែងរបស់នាងខ្ញុំចង់មានរោងចក្រផ្ទាល់ខ្លួនឬមួយក៏មន្ទីរពិសោធន៍ផ្ទាល់ខ្លួនតើតើនឹងបើសិនជាជារោងចក្រខ្ញុំចង់មានរោងចក្រកែច្នៃអាហារព្រោះពីដើមឡើយខ្ញុំសម្រេចចិត្តថាខ្ញុំចូលយកវិស័យហ្នឹងគឺដោយសារតែខ្ញុំគិតថាយើងខ្វះបច្ចេកវិទ្យាយើងខ្វះរោងចក្រដើម្បីកែច្នៃអាហារអញ្ចឹងខ្ញុំចង់ត្រឡប់ទៅអ្វីដែលជាមូលហេតុដែលខ្ញុំសម្រេចចិត្តឲ្យចូលក្នុងវិស័យហ្នឹងអញ្ចឹងខ្ញុំចង់បានអានឹងជាគោលដៅទៅអនាគតរបស់នាងខ្ញុំបាទជូនពរឲ្យសម្រេចបានជោគជ័យប៉ុន្តែឥឡូវនៅក្នុងដំណាក់កាលបន្ទាន់នេះយើងដឹងហើយថាបញ្ហាចំណីអាហារនេះជាបញ្ហាធ្ងន់ធ្ងរសម្រាប់ប្រទេសកម្ពុជាយើងនៅពេលដែលមានការនាំចូលទំនិញអាហារជាច្រើនចូលមកក្នុងប្រទេសកម្ពុជាហើយបើសិនជាសុគន្ធធីរីយល់ស្របជាមួយខ្ញុំមានការរិះគន់មួយចំនួនធំពីប្រជាពលរដ្ឋក្នុងការនាំចូលអាហារខូចគុណភាពតែធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ជាពិសេសប្រជាជននៅក្នុងប្រទេសកម្ពុជាយើងហ្នឹងក្នុងនាមជាអ្នកវិទ្យាសាស្ត្រខាងចំណីអាហារហ្នឹងសុគន្ធធីរីគាត់ថាអាចធ្វើឲ្យបានដើម្បីកែក្រៃឬក៏អាចជួយសម្រួលបញ្ហាហ្នឹងបានចំពោះបញ្ហានេះនាងខ្ញុំគិតថាការដែលយើងយល់ដឹងអំពីបញ្ហាទូទៅដូចជាឥឡូវខ្ញុំឧទាហរណ៍ថាបញ្ហាផលិតផលមួយខូចយ៉ាងយើងអាចមើលឃើញថាបញ្ហាមួយខូចយើងអាចមើលនឹងផ្នែកមួយគឺឃើញថាអាចថាឥឡូវផលិតផលកំប៉ុងមួយយើងឃើញថាវាកំពិតវាកំប៉ោងឬក៏អីយ៉ាងអាហ្នឹងយើងអាចហៅថាវាអត់សូវល្អឯងយ៉ាងយើងគួរអាហ្នឹងអ្វីដែលយើងអាចដឹងមួយដែលផ្នែកអញ្ចឹងបើជាពលរដ្ឋយើងអាចមើលឃើញថាបើសិនជាយើងគិតថាមើលទៅហើយយើងឃើញនឹងផ្នែកថាវាមិនល្អទេយើងគួរតែជៀសវាងវាហើយមួយទៀតចំពោះបច្ចេកទេសគឺអ្វីដែលវានៅក្នុងហ្នឹងអញ្ចឹងយើងមើលនឹងផ្នែកអត់ដឹងហើយយើងត្រូវចូលទៅមន្ទីរពិសោធន៍ដើម្បីគ្រប់គ្រងថាវត្ថុឬក៏ផលិតផលហ្នឹងមានគុណភាពល្អអញ្ចឹងអាហ្នឹងគឺជាអ្វីដែលថាបើសិនជាចំពោះប្រជាជនទូទៅគាត់គួរតែមើលថាបើសិនជាដឹងថាផលិតផលហ្នឹងមិនល្អវាកំពិតកំប៉ោងអីយើងគួរតែជៀសវាងកុំទិញវាហើយមួយទៀតមុននឹងយើងដាក់ផលិតផលហ្នឹងនៅលើទីផ្សារយើងត្រូវយកផលិតផលហ្នឹងទៅ control វាថាតើវាមានគុណភាពល្អដើម្បីឲ្យប្រជាជនយើងទទួលទានឬមួយក៏អត់បាទតាមដែលសុគន្ធធីរីក្តាប់បានមកហ្នឹងតើមែនទែនការនាំចូលផលិតផលឬក៏ចំណីអាហារខូចគុណភាពកន្លងមកហ្នឹងបើសិនជាវាមានដោយរបាយការណ៍ព័ត៌មានគេលើកឡើងមែនហ្នឹងតើជាការខ្វះខាតអ្នកឯកទេសអ្នកជំនាញខាងពិនិត្យត្រួតពិនិត្យគុណភាពចំណីអាហារអញ្ចឹងឬក៏ដោយសារកត្តាអីផ្សេងទៀតតាមដែលសុគន្ធធីរីអាចប្រាប់បានពេលខ្លះអាចនឹងផលិតផលទាំងនោះវាច្រើនហើយខ្ញុំគិតថាធនធានមនុស្សដែលយើងត្រូវការដើម្បីទៅគ្រប់គ្រងហ្នឹងនៅមានតិចអញ្ចឹងវាអ្វីដែលវាផ្ទុយគ្នាអញ្ចឹងយើងត្រូវពង្រឹង
បន្ថែមនៅធនធានមនុស្សយើងដើម្បីទៅគ្រប់គ្រងផលិតផលដែលថាយើងមិនគួរនាំចូលនៅក្នុងប្រទេសយើងបាទសូមអរគុណច្រើនសុគន្ធធីរីសម្រាប់ពេលវេលានៅក្នុងការផ្ដល់បទសម្ភាសជាមួយ VOA នៅពេលនេះបាទសូមអរគុណហើយសូមជម្រាបលាបាទសូមជម្រាបលាបងលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសរវាងលោកសាយមួយនេះជាមួយកញ្ញាថេងសុគន្ធធីរីនិស្សិតស្រីខ្មែរម្នាក់មកពីមូលនិធិ Hapswell Foundation ដែលកំពុងសិក្សានៅមហាវិទ្យាល័យ Agnes Scott College ក្នុងរដ្ឋ Georgia សហរដ្ឋអាមេរិកលោកអ្នកនាងអាចស្ដាប់បទសម្ភាសនេះទាំងស្រុងឡើងវិញបានដោយចូលទៅកាន់គេហទំព័រដែលមានអាសយដ្ឋានខ្មែរ .voanews.com ធានាធិបតីហ្វីលីពីនរ៉ូទ្រីโกឌូទេបានបន្តជំហររបស់លោកតាក់ទងនឹងយុទ្ធនាការបង្ក្រាបគ្រឿងញៀនដ៏ប្រឡាយរបស់លោកបន្ទាប់ពីមានគ្រោះថ្នាក់ដល់ប៉ូលីសនិងសញ្ញានៃការរិះគន់ពីសាធារណៈលោក Ralph Jennings រាយការណ៍ពីទីក្រុងតៃប៉េហើយខ្ញុំស៊ូពេជ្រដានឹងជួនសេចក្តីប្រែសម្រួលដូចតទៅលោកឌូធេដែលមានវ័យ72ឆ្នាំនិងជាអតីតអភិបាលក្រុងដែលរិះគន់ឥតសំចៃមាត់រូបនេះបានសន្យាថានឹងសម្លាប់ជនល្មើស100,000នាក់និងលុបបំបាត់គ្រឿងញៀននៅត្រឹមខែក្រោយទោះជាយ៉ាងណាខុទ្ទកាល័យរបស់លោកឌូធេបានប្រកាសការពីចុងខែមករាថាការប្រើប្រាស់កម្លាំងប៉ូលីសនៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនត្រូវបានផ្អាកបណ្ដោះអាសន្នសិនផែនការទាំងនោះបានផ្លាស់ប្ដូរបន្ទាប់ពីការចាប់ជំរិតនិងសម្លាប់អ្នកជំនួញកូរ៉េខាងត្បូងម្នាក់កាលពីខែតុលានៅទីស្នាក់ការ Cambodia របស់នគរបាលជាតិហ្វីលីពីននៅក្នុងទីក្រុងម៉ានីលឧបតហេតុនេះបានធ្វើឲ្យលោកឌូធេមានការខឹងសម្បារនិងសង្ស័យពីអ្វីដែលលោកហៅថាអកប្បកិរិយាមិនល្អនៅក្នុងជួរប៉ូលីសនិងការតាំងចិត្តខ្ពស់ក្នុងការលុបបំបាត់រឿងនេះឧត្តមសេនីយ៍ Ronald De La Rosaនាយអគ្គស្នងការប៉ូលីសជាតិបានប្រកាសការពីចុងខែមករាថាលោកនឹងរំសាយអង្គភាពបង្ក្រាបគ្រឿងញៀនហើយតាមដានរឿងអំពើពុករលួយវិញបណ្ដាញសារព័ត៌មាន Foreign Policy បានដកស្រង់ពាក្យសម្ដីដើមរបស់លោកថាយើងនឹងធ្វើឲ្យមានភាពស្អាតស្អំនៅតាមក្រុមមន្ត្រីជាន់ថ្នាក់ទាំងអស់ការផ្អាកយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់លោកដូធិតទេដែលពេលកន្លងមកត្រូវបានគេប៉ាន់ស្មានថាបានសម្លាប់មនុស្សប្រមាណជាង 7,000 នាក់បង្ហាញពីការបន្ធូរដៃរបស់លោកជាលើកដំបូងទៅលើគោលនយោបាយដែលត្រូវបានប្រទេសលោកខាងលិចក្រមសិទ្ធិមនុស្សនិងព្រះវិហារកាតូលិកធ្វើការរិះគន់ថ្មីៗនេះផងដែរលោកហ្វីលីមខាញនាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលមានមូលដ្ឋាននៅក្នុងទីក្រុងញូវយ៉កបាននិយាយថាបតិសាធារណជនអំពីយុទ្ធនាការនេះក៏កំពុងកើនឡើងជាបន្តបន្ទាប់បើទោះណាពួកគេធ្លាប់បានជឿជាក់យ៉ាងខ្លាំងទៅលើកិច្ចខំប្រឹងប្រែងប្រឆាំងគ្រឿងញៀនកាលពីដំបូងទីរបស់លោកក៏ដោយព្រះវិហារកាតូលិកចំនួន86នៅក្នុងប្រទេសហ្វីលីពីនបានថ្កោលទោសលើការដែលត្រូវបានគេសង្ស័យថាជាការសម្លាប់រង្គាលក្រៅប្រព័ន្ធតុលាការនិងបានអំពាវនាវឲ្យមានកំណែទម្រង់ពង្រឹងប្រព័ន្ធច្បាប់ឡើងវិញសេចក្តីថ្លែងការណ៍រួមមួយដែលបានចេញផ្សាយកាលពីដើមខែកុម្ភៈនិងត្រូវបានអាននៅក្នុងការជួបជុំនៅទូទាំងប្រទេសបានហៅកិច្ចខំប្រឹងប្រែងក្នុងការលុបបំបាត់គ្រឿងញៀននេះថារាជការនៃភាពភ័យខ្លាចរបស់ប្រជាជនក្រីក្រពលរដ្ឋហ្វីលីពីនប្រមាណជា 83% ជាអ្នកកាន់សាសនាគ្រីស្ទនិកាយកាតូលិកដែលការនេះធ្វើឲ្យព្រះវិហារមានឥទ្ធិពលខ្លាំងនៅក្នុងសង្គមលោកអានតូញ៉ូលេដេស្មាដែលជាមហាសង្ឃនាយកនៅក្នុងទីក្រុងខាខាយ៉ាដឺអូរ៉ូបានថ្លែងថាយើងសង្ឃឹមថាដោយសារតែវាជាសេចក្តីថ្លែងការណ៍វាគួរតែមានឥទ្ធិពលទៅលើអ្នកដែលគោរពសាសនាគ្រីស្ទនិកាយកាតូលិកលោកជេបាថងបាខាល់ជាសាស្ត្រាចារ្យជំនួយផ្នែកច្បាប់នៅសាកលវិទ្យាល័យហ្វីលីពីននិយាយថាការសម្លាប់ជនជាតិកូរ៉េនេះគ្រាន់តែជាភាពទន់ខ្សោយរបស់ប៉ូលីសម្នាក់ប៉ុណ្ណោះលោកនិយាយថាមនុស្សម្នាយល់ស្របថាបញ្ហាគ្រឿងញៀនជាបញ្ហាធ្ងន់ធ្ងរនិងត្រូវតែដោះស្រាយប៉ុន្តែពួកគេមិនយល់ស្របចំពោះវិធីសម្លាប់មនុស្សរាប់ពាន់នាក់ដើម្បីដោះស្រាយបញ្ហានេះនោះទេការស្ទង់មតិមួយធ្វើឡើងដោយអង្គការ Social Weather ដែលមានមូលដ្ឋាននៅក្នុងទីក្រុងម៉ានីលកាលពីខែធ្នូបានរកឃើញថា 78% នៃពលរដ្ឋហ្វីលីពីនខ្លាចថាពួកគេឬនរណាម្នាក់ដែលគេស្គាល់អាចក្លាយជាជនរងគ្រោះនៃការសម្លាប់រង្គាលក្រៅប្រព័ន្ធតុលាការបែបនេះក្រុមអ្នកឃ្លាំមើលស្ថានភាពនៅក្នុងប្រទេសនេះនិយាយថាលោកប្រធានាធិបតីមានភាពម៉ឺងម៉ាត់ទាក់ទងនឹងការដកដំណែងមន្ត្រីដែលប្រើប្រាស់អំណាចហួសកម្រិតនិងកាត់បន្ថយអំពើពុករលួយនៅក្នុងជួរប៉ូលីសលោក Raymond Casipol ដែលជានាយកប្រតិបត្តិនៃអង្គការតស៊ូមតិមួយឈ្មោះថាវិទ្យាស្ថានសម្រាប់កំណែទម្រង់នយោបាយនិងការបោះឆ្នោតឬជាភាសាអង់គ្លេសថា Institute for Political and Electoral Reform បាននិយាយថាការងារប្រឆាំងអំពើពុករលួយស្ថិតក្នុងពាក្យសន្យារបស់លោកប្រធានាធិបតី Duterte នៅមុនការបោះឆ្នោតប្រធានាធិបតីកាលពីខែឧសភាឆ្នាំ2016និងនៅក្នុងសន្ទរកថាចូលកាន់តំណែងរបស់លោកកាលពីខែមិថុនា
លោកស្រីរ៉ូណាខាណយដែលជានាយកសាលាអន្តរជាតិមួយនិងជាសមាជិកគ្រួសារអ្នកនយោបាយនៅលើកោះមីនដាណាវភាគខាងត្បូងនៃប្រទេសនិយាយថាសារព័ត៌មានក្នុងស្រុកនិយាយថាស្ថាប័នបង្ក្រាបគ្រឿងញៀនពិសេសរបស់ហ្វីលីពីននៅតែតាមប្រម៉ាញ់ឧក្រិដ្ឋកម្មគ្រឿងញៀនយុទ្ធនាការទូលាយមួយត្រូវបានគេរំពឹងថានឹងបន្តនៅពេលដែលលោកប្រធានាធិបតីឌូថេតេជឿជាក់ថាប៉ូលីសមានវិន័យល្អជាងមុនឬលោកឲ្យស្ថាប័នផ្សេងទៀតទទួលខុសត្រូវជំនួសវិញពលរដ្ឋហ្វីលីពីនជាច្រើននិយាយថាការជួញដូរគ្រឿងញៀនមានតាមគ្រប់ផ្លូវនានានៅតាមភូមិនិងបង្កឲ្យមានបទល្មើសនានាទៅលើពលរដ្ឋសាមញ្ញអ្នកខ្លះខ្លាចមិនហ៊ានចេញទៅក្រៅនៅពេលយប់បើយោងតាមរបាយការណ៍គ្រឿងញៀនពិភពលោករបស់អង្គការសហប្រជាជាតិប្រទេសហ្វីលីពីនមានអត្រាប្រើប្រាស់មាតកោដែលគេហៅថាឆាប៊ូច្រើនជាងគេនៅតំបន់អាស៊ីខាងកើតលោកអឺណេស្តូអាបេឡាអ្នកនាំពាក្យនៃខត្តការឡាយប្រធានាធិបតីបានប្រាប់សារព័ត៌មានហ្វីលីពីនកាលពីចុងខែមុនថាលោកប្រធានាធិបតីអាចនឹងបង្កើតកងកម្លាំងពិសេសដែលអាចរួមមានទាំងយោធាផងដែរក្នុងការដោះស្រាយឧក្រិដ្ឋកម្មគ្រឿងញៀនលោកខាស៊ីផលបានថ្លែងបន្តទៀតថាពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចិន្តា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីជនភៀសខ្លួនអ៊ីរ៉ង់ព្យាយាមបង្កើតសហគមន៍ក្នុងព្រះវិហារគ្រិស្តសាសនាការបំពុលបរិស្ថានសម្រាប់កុមារអាយុក្រោម5ឆ្នាំអស់ចំនួន1,700,000នាក់ជារៀងរាល់ឆ្នាំតទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជួលដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2រដ្ឋាភិបាលហ្វីលីពីននិងពួកឧទាមកុម៉ានីបានឯកភាពគ្នាក្នុងការចរចាសន្តិភាពឡើងវិញចិនសារភាពថាការអប់រំរបស់ខ្លួនទៅលើរឿងនយោបាយសម្រាប់និស្សិតនៅមានលក្ខណៈខ្សោយនៅឡើយកងកម្លាំងអ៊ីរ៉ាក់បានសម្រុកចូលកាន់តែជ្រៅទៅកាន់តំបន់ភៀកខាងលិចទីក្រុងមូស៊ូលប៉ូលីសអាឡឺម៉ង់បញ្ចប់ប្រតិបត្តិការពង្រឹងសន្តិសុខទ្រង់ទ្រីធំទៅលើការគំរាមកំហែងធ្វើការវាយប្រហារនៅទីក្រុងភៀកនិរតីរបស់ខ្លួនលំដាប់តទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្ជនារដ្ឋាភិបាលហ្វីលីពីននិងពួកឧទាមកុម្មុយនីសបានឯកភាពគ្នាក្នុងការចរចាសន្តិភាពឡើងវិញបន្ទាប់ពីមានការប្រឈមមុខដាក់គ្នារហូតដល់មានមនុស្សស្លាប់មកនេះបយងតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលនៅថ្ងៃអាទិត្យនេះអ្នកចរចាខាងរដ្ឋាភិបាលនិងអ្នកចរចាខាងពួកឧទាមនឹងចរចាសន្តិភាពឡើងវិញនៅដើមខែក្រោយពួកគេនឹងពិភាក្សាអំពីលក្ខខណ្ឌនៃកិច្ចឈប់វាយប្រយុទ្ធគ្នាដ៏ទូលំទូលាយមួយនេះបើតាមការបញ្ជាក់របស់លោក Jesus Doreza ទីប្រឹក្សាប្រធានាធិបតីនៅថ្ងៃអាទិត្យនេះប្រទេសណ័រវេសដែលជាអ្នកធ្វើឲ្យមានការចរចាសន្តិភាពនេះឡើងបានបើកកិច្ចប្រជុំក្រៅផ្លូវការរយៈពេល2ថ្ងៃនៅក្នុងប្រទេសហូឡង់ដែលកិច្ចប្រជុំនេះឈានដល់ការសម្រេចក្នុងការបន្តចរចាសន្តិភាពឡើងវិញដើម្បីបញ្ចប់ការបះបោររបស់ពួកឧទាមនៅក្នុងប្រទេសហ្វីលីពីនដែលជាការបះបោរយូរជាងគេបង្អស់នៅក្នុងទ្វីបអាស៊ីកាលពីប្រមាណថ្ងៃមុនលោកប្រធានាធិបតីរ៉ូទ្រីโกឌូថេតេបានគម្រាមថានឹងធ្វើសង្គ្រាមគ្រប់រូបភាពទាំងអស់ប្រឆាំងនឹងក្រុមពួកឧទាម New People's Army បន្ទាប់ពីពួកឧទាមទាំងនេះបានសម្លាប់ប៉ូលីស4នាក់និងធ្វើឲ្យប៉ូលីសម្នាក់ទៀតរងរបួសនៅក្នុងការលបវាយប្រហារនៅក្នុងខេត្តដាវ៉ាវដែលស៊ូស្ថិតនៅភាគខាងត្បូងប្រទេសហ្វីលីពីនក្រុមពួកឧទាមបានបញ្ជាក់ថាពួកគេមានសុតិធិនិយមជាមួយនឹងការចរចាសន្តិភាពនេះឡើងវិញហើយពួកគេនៅតែប្រុងប្រយ័ត្នដោយសារតែប្រតិបត្តិការរបស់ពួកយោធានិងប៉ូលីសរដ្ឋាភិបាលប្រឆាំងនឹងការបះបោរនៅតែបន្តធ្វើឡើងនៅឡើយចិនធ្វើការមិនបានល្អនោះទេក្នុងការអប់រំផ្នែកនយោបាយដល់និស្សិតថ្នាក់មហាវិទ្យាល័យដោយសារតែថ្នាក់រៀនមុខវិជ្ជាទាំងនោះហួសសម័យនេះបើយោងតាមរដ្ឋមន្ត្រីក្រសួងអប់រំចិនដែលបានថ្លែងនៅថ្ងៃអាទិត្យនេះដែលជាការថ្លែងសារភាពដ៏កម្រមួយអំពីការលំបាកដែលខ្លួនជួបប្រទះក្នុងការអនុម័តគោលនយោបាយដ៏សំខាន់មួយរបស់រដ្ឋាភិបាលរដ្ឋាភិបាលក្រុងប៉េកាំងបានធ្វើយុទ្ធនាការប្រឆាំងនឹងការកើនឡើងនៃការឲ្យតម្លៃទៅលើប្រចាំប្រទេសនៅក្នុងសាកលវិទ្យាល័យហើយក្រុមឃ្លាំមើលការប្រឆាំងអំពើពុករលួយរបស់បកកុម្មុយនីស្តចិនកាលពីឆ្នាំមុនបានបញ្ជូនក្រុមត្រួតពិនិត្យឲ្យតាមដានគ្រូបង្រៀនថាតើពួកគេមានបានថ្លែងអ្វីដែលឆ្គាំឆ្គងដែរឬយ៉ាងណា
ការពីខែធ្នូលោកប្រធាននាយកដីស៊ីជីងពីបានអំពាវនាវឲ្យមានការគោរពពីសំណាក់សាកលវិទ្យាល័យនានាចំពោះបាក់ដែលនេះគឺជាកិច្ចខិតខំប្រឹងប្រែងចុងក្រោយបង្អស់របស់ចិនក្នុងការរឹតបន្តឹងអំណាចរបស់ខ្លួនទៅលើវិស័យអប់រំក្នុងកម្លាំងអ៊ីរ៉ាក់ដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានសម្រុកចូលកាន់តែជ្រៅទៅកាន់តំបន់ភាគខាងលិចទីក្រុងមូសូលប្រទេសអ៊ីរ៉ាក់នៅថ្ងៃអាទិត្យនេះដើម្បីដណ្ដើមកាន់កាប់តំបន់ដែលនៅតែគ្រប់គ្រងដោយសកម្មដោយពួកសកម្មប្រយុទ្ធជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមនាយឧត្តមសេនីយ៍ឯកអ៊ីរ៉ាក់លោកម៉ាអានអាល់សាឌីបានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំងថាតំបន់ភាគខាងលិចទីក្រុងមូសូលប្រហែលច្រើនជាង 1/3 កំពុងស្ថិតក្រោមការកាន់កាប់របស់កងកម្លាំងអ៊ីរ៉ាក់ចាប់តាំងពីរដ្ឋាភិបាលអ៊ីរ៉ាក់បានវាសម្រុកចូលទៅកាន់តំបន់ភាគខាងលិចទីក្រុងមូសូលកាលពីថ្ងៃទី19ខែកុម្ភៈមកមេបញ្ជាការអាមេរិកនិងមេបញ្ជាការអ៊ីរ៉ាក់បានរៀបរាប់ការប្រឆាំងតបតដល់ខ្លាំងក្លារបស់ពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមថាជាកងកម្លាំងជ្រុលនិយមដែលស្វាស្វែងដើម្បីគ្រប់គ្រងតំបន់ទីក្រុងសំខាន់ចុងក្រោយបំផុតរបស់ខ្លួននៅក្នុងប្រទេសអ៊ីរ៉ាក់ដែលហែកហួរដោយសារសង្គ្រាមទីហ៊ានសម្ព័ន្ធមិត្តដែលដឹកនាំដោយសហរដ្ឋអាមេរិកដែលបានចាត់តាំងជាផ្លូវការឲ្យធ្វើជាអ្នកបណ្ដោះបណ្ដាលនិងជាទីប្រឹក្សានោះបានជួយជ្រោមជ្រែងកងកម្លាំងអ៊ីរ៉ាក់នៅក្នុងការវាយប្រហារនៅក្នុងទីក្រុងមូសូលកងកម្លាំងអ៊ីរ៉ាក់បានដណ្ដើមកាន់កាប់តំបន់ភាគខាងកើតនៃទីក្រុងមូសូលឡើងវិញកាលពីដើមឆ្នាំនេះបន្ទាប់ពីការវាយប្រហារបានចាប់ផ្ដើមកាលពីថ្ងៃទី17ខែតុលាឆ្នាំមុនពីអាលឺម៉ង់បានថ្លែងនៅថ្ងៃអាទិត្យនេះថាពួកគេនឹងបញ្ចប់ប្រតិបត្តិការទ្រង់ទ្រាយធំមួយដែលបានធ្វើឡើងក្រោយពួកគេទទួលបានព័ត៌មានអំពីលទ្ធភាពនៃការគម្រាមវាយប្រហារនៅក្នុងទីក្រុង Offenburg ភាគនិរតីកាលពីយប់ថ្ងៃសៅរ៍ក្រុមមន្ត្រីបានពង្រឹងសន្តិសុខនៅទីប្រជុំជននៅក្នុងទីក្រុងនោះនិងនៅតាមមជ្ឈបាយធ្វើដំណើរសាធារណៈហើយប៉ូលីសបានថ្លែងទៀតថាគោលដៅមួយទៀតគឺនៅក្នុងក្លឹបកន្សានពេលរាត្រីមួយកន្លែងដែលមិនបញ្ចេញឈ្មោះក្រុមអ្នកស៊ើបអង្កេតបន្តធ្វើការស៊ើបអង្កេតប៉ុន្តែមិនមានព័ត៌មានពឹស្ដាណាមួយពាក់ព័ន្ធនឹងការគម្រាមកំហែងនេះនោះទេអាលម៉ង់ស្ថិតនៅក្នុងការប្រុងប្រយ័ត្នខ្ពស់ក្រោយមានការវាយប្រហារដោយក្រុមសកម្មប្រយុទ្ធរាប់អ៊ីស្លាមនៅក្នុងប្រទេសបារាំងនិងបែលហ្ស៊ិកហើយនឹងការវាយប្រហារដោយបើករថយន្តធុនធ្ងន់បុករះដោយជនស្វែងរកសិទ្ធិច្រកោនតែមិនបានសម្រេចជនជាតិតុយនេស៊ីមួយរូបនៅក្នុងផ្សារលក់ទំនិញគ្រីស្មាស់នៅក្នុងទីក្រុងបែកឡាំងកាលពីខែធ្នូកន្លងទៅនេះដោយបានសម្លាប់មនុស្ស12នាក់ឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបាននិយាយថាជនជាតិកូរ៉េខាងជើងចំនួន315នាក់កំពុងស្ថិតនៅក្នុងប្រទេសម៉ាឡេស៊ីនិងមិនត្រូវបានអនុញ្ញាតឲ្យចាកចេញពីប្រទេសម៉ាឡេស៊ីនោះទេខណៈពេលដែលចំនួនរវាងម៉ាឡេស៊ីនិងកូរ៉េខាងជើងតាក់ទងនឹងការស្លាប់របស់លោកគីមជុងណាំបងប្រុសឪពុកតែមួយម្ដាយទីតីរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុននៅតែបន្តលោកឧបនាយករដ្ឋមន្ត្រីអាហ្មេតហាមីឌីបាននិយាយនៅថ្ងៃអាទិត្យនេះថាជនជាតិកូរ៉េខាងជើងចំនួន 2,453 នាក់បានធ្វើដំណើរមកកាន់ប្រទេសម៉ាឡេស៊ីពីឆ្នាំ2014ដល់ឆ្នាំ2017ហើយឥឡូវនេះមានជនជាតិកូរ៉េខាងជើងចំនួនតែ315នាក់តែប៉ុណ្ណោះដែលកំពុងស្ថិតនៅក្នុងប្រទេសម៉ាឡេស៊ីក្នុងបន្ទប់ទទួលភ្ញៀវមិនសូវមានការតុបតែងមួយស្ថិតក្នុងផ្សារទំនើបនៅក្នុងស្រុក Kelapa Gading ក្នុងខេត្ត Nozakata គឺជាកន្លែងសម្បូរទៅដោយពលរដ្ឋឥណ្ឌូនេស៊ីកាត់ចិនរស់នៅយ៉ាងច្រើនកុះករនោះបានមកប្រមូលផ្ដុំគ្នានៅទីនេះដើម្បីធ្វើការបន់ស្រន់គេបានឮអាចារ្យសូត្រធម៌ថាចូលស្រឡាញ់ព្រះរបស់អ្នកនិងអ្នកចិត្តខាងរបស់អ្នកលោកអាចារ្យរូបនោះគឺជាជនភៀសខ្លួនកាន់សាសនាគ្រឹស្តនិកាយប្រទេសតង់បានភៀសខ្លួនចេញពីប្រទេសអ៊ីរ៉ង់កាលពី6ឆ្នាំមុនដើម្បីគេចចេញពីការធ្វើទុកបុកម្នេញដោយក្រុមអាជ្ញាធរអ្នកស្រីគ្រីតិកាវ៉ារ៉ូហ្គួររីកាពីទីក្រុងហ្សាកាតាហើយខ្ញុំស៊ូពេជ្រចិន្តានិងលោកភីសុភាដានឹងជួនសេចក្តីប្រាយសម្រួលដូចតទៅសូមស្វាគមន៍មកកាន់សេវាជនភៀសខ្លួនសម្រាប់ជនជាតិពេកដែលស្ថិតនៅក្នុងព្រះវិហារសាសនាគ្រឹស្តសម្រាប់ជនភៀសខ្លួនអ៊ីរ៉ង់នៅក្នុងទីក្រុងហ្សាកាតាលោកមូហាម៉េត រ៉ាហ្សូល បាក់ហារៀនគឺជាបុព្វជិតម្នាក់ដែលបានរត់គេចខ្លួនចេញពីប្រទេសអ៊ីរ៉ង់ជាមួយក្រុមគ្រួសាររបស់លោកដោយសារតែពួកគេគោរពសាសនាគ្រឹស្តជនភៀសខ្លួនជាច្រើនបានបដូរទៅគោរពសាសនាគ្រឹស្តក្នុងអំឡុងពេលដែលពួកគេជួបប្រទះបទពិសោធន៍អាក្រក់អាក្រក់ជាច្រើនឆ្នាំនៅក្នុងប្រទេសឥណ្ឌូនេស៊ីជាទីដែលជនភៀសខ្លួននិងអ្នកស្វែងរកសិទ្ធិជ្រកកោនមិនត្រូវបានអនុញ្ញាតឲ្យធ្វើការឬចូលសាលារៀនអ្នកមកព្រះវិហារជាទៀងទាត់មួយចំនួនមិនមែនជាគ្រឹះសាសនិកនោះទេពួកគេគ្រាន់តែជាជនភៀសខ្លួនហើយចង់ជួបជុំជាមួយជនជាតិអ៊ីរ៉ង់ដូចគ្នានិងដើម្បីទទួលបានអាហារទទួលទានសាសនាគ្រឹះនៅតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងនៅក្នុងប្រទេសអ៊ីរ៉ង់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបើទោះបីជាការឈប់ជឿលើសាសនាអ៊ីស្លាមអាចត្រូវបានគេដាក់ទោសប្រហារជីវិតនៅក្នុងប្រទេសដែលដឹកនាំដោយសាសនានេះក៏ដោយ
ក្រៅពីជនជាតិអាមេនីនិងជនជាតិអាសេរីកាន់សាសនាគ្រីស្ទដែលរស់នៅក្នុងប្រទេសអ៊ីរ៉ង់អស់រាប់សតវត្សមកហើយក៏មានការកើនឡើងចំនួនអ្នកកាន់សាសនាមូស្លីមនិកាយស៊ីអ៊ីតដែលបានងាកទៅកាន់សាសនាគ្រីស្ទជាច្រើនផងដែរក្រុមអ្នកឃ្លាំមើលបានប៉ាន់ស្មានថានៅក្នុងប្រទេសអ៊ីរ៉ង់ក្នុងចំណោមពលរដ្ឋចំនួន75លាននាក់មានអ្នកកាន់សាសនាគ្រីស្ទប្រមាណពី3សែនទៅ5សែននាក់អ្នកកាន់សាសនាគ្រីស្ទបានយកផ្ទះធ្វើជាព្រះវិហារដោយសារតែបុព្វជិតអាចនឹងត្រូវបានគេចាប់ខ្លួននៅតាមព្រះវិហារលោកបែកហារៀននិងភរិយារបស់លោកបានបដូរមកកាន់សាសនាគ្រីស្ទនៅក្នុងឆ្នាំ2005លោកបាននិយាយថាការបដូរទៅគោរពសាសនាគ្រីស្ទមិនត្រូវបានគេលើកទឹកចិត្តទេនៅក្នុងទីក្រុងតេហេរ៉ង់ហើយក៏គ្មាននរណាម្នាក់ធ្វើបាបយើងដែរនៅពេលនោះលោកបានយកផ្ទះរបស់លោកធ្វើជាព្រះវិហារអស់រយៈពេលជាច្រើនឆ្នាំលោកបានប្រាប់ VOA ថាក៏ប៉ុន្តែលោកអាម៉េតឌីណាជេតអតីតប្រធានាធិបតីអ៊ីរ៉ង់បានចាប់ផ្ដើមដាក់សម្ពាធលើអ្នកកាន់សាសនាគ្រីស្ទភ្លាមៗបន្ទាប់ពីការបោះឆ្នោតខ្ញុំត្រូវបានគេចាប់ខ្លួន2ដងម្ដងគឺនៅក្នុងឆ្នាំ2007និងម្ដងទៀតនៅក្នុងឆ្នាំ2010ហើយបន្ទាប់មកគេបានបង្ខំឲ្យយើងចាកចេញពីប្រទេសនេះយើងមានកូនប្រុសតូចម្នាក់ហើយយើងបារម្ភពីអាយុជីវិតរបស់គេកូនប្រុសរបស់ពួកគេមានឈ្មោះថាអាហ៊ូរ៉ាមានអាយុ8ឆ្នាំនិងបានធំដឹងក្តីនៅក្នុងប្រទេសឥណ្ឌូនេស៊ីប្រសិនបើទីក្រុងហ្សាកាតាមិនមែនជាកន្លែងសមរម្យសម្រាប់គ្រួសារនេះនោះព្រះវិហារជាកន្លែងដែលផ្ទុយពីនេះលោកបេកហេរៀនគឺជាបុព្វជិតមានប្រជាប្រិយភាពម្នាក់លោកនិយាយភាសាអេរ៉ង់និងភាសាអង់គ្លេសបានយ៉ាងល្អលោកអាចធ្វើធម៌មកទេសនាបានរយៈពេល90នាទីដោយមានដាក់បទបង្ហាញជា PowerPoint ផងដែរគាត់ទេសនាចេញពីអាសនៈលូសៃដ៏ភ្លឺច្បាស់និងមានបំពាក់ទៅដោយផ្កាពណ៌ស្វាយនិងទៀនអគិសនីកិច្ចជួបជុំដើម្បីពិធីសាសនានោះផ្ដើមដំបូងជាមួយនឹងបទចម្រៀងដែលគ្រប់គ្នាច្រៀងតាមជាភាសាអង់គ្លេសនិងភាសាអេរ៉ង់កាលពីពេលថ្មីៗនេះលោកបេកហេរៀនធ្វើបទអត្ថាធិប្បាយដោយលើកយករឿងប្រៀបធៀបតាក់ទងនឹងក្អមថ្លាមួយដែលស្ត្រីក្រីក្រម្នាក់ប្រើដើម្បីដោះលាងព្រះបាទរបស់ព្រះយេស៊ូវដោយប្រើទឹកអប់ដល់ថ្លៃរបស់នាងលោកបេកហេរៀនបានប្រាប់ក្រុមមនុស្សប្រមាណជា30នាក់ថាប្រសិនបើអ្នកធ្វើអ្វីមួយសម្រាប់ព្រះនោះវាមិនអាចកាត់ថ្លៃបានទេនៅពេលសួរថាតើគាត់យល់ឃើញថាការព្យាយាមដោះលំអាករបស់គ្រួសារគាត់គឺដើម្បីទទួលបានសេរីភាពសាសនាឬយ៉ាងណានោះគាត់បានឆ្លើយប្រាប់ថានេះជាផ្លូវមួយដែលយើងសម្លឹងឃើញទីភ្នាក់ងារជនភៀសខ្លួនសម្រាប់ជនជាតិពេកទទួលបានបន្ទប់ប្រជុំរបស់ខ្លួនពីព្រះវិហារគ្រឹះ Abalau Ministry ដែលជាព្រះវិហារឥណ្ឌូនេស៊ីចិននិងមានសមាជិកប្រមាណជា 2,000 នាក់ដែលធ្វើការប្រជុំនៅក្នុងសាលជាប់នោះនៅរៀងរាល់រសៀលថ្ងៃអាទិត្យព្រះវិហារ Abalau ក៏ផ្ដល់អាហារថ្ងៃត្រង់និងសេវាផ្សេងផ្សេងទៀតសម្រាប់ការជួបប្រជុំតូចៗលោក Bakhrian និយាយថាសមាជិករបស់ព្រះវិហារ Abalau ទទួលបានពរច្រើនណាស់ពួកគេបានជួបផ្ទះសំណាក់នៅក្នុងស្រុក Kepala Gading ឲ្យគ្រួសាររបស់ខ្ញុំនៅអំឡុងពេលដែលពួកយើងរងចាំព័ត៌មានអំពីសិទ្ធិជីវជនភៀសខ្លួនរបស់ពួកយើងគ្រួសារលោក Bakhrian ធ្លាប់បានអធិដ្ឋាននៅក្នុងព្រះវិហារ Anglican ក្នុងក្រុង Jakarta ប៉ុន្តែកាលពី3ឆ្នាំមុនគ្រូគង្វាលជនជាតិ Australia របស់ពួកគេគឺលោក Jeff Hammond បានឲ្យយោបល់ថាពួកគេគួរតែបង្កើតទីភ្នាក់ងារដែលប្រើប្រាស់ភាសាអេរ៉ង់ដាច់ដោយឡែកមួយសម្រាប់សហគមន៍ជនភៀសខ្លួនស្ត្រីជនជាតិអេរ៉ង់វ័យកណ្ដាលម្នាក់ដែលបានលាងបាបកាលពីឆ្នាំមុននៅក្នុងក្រុង Jakarta និយាយថាកូនស្រីរបស់ខ្ញុំនិងខ្ញុំបានរកឃើញសហគមន៍នេះនៅពេលដែលយើងមកដល់ទីក្រុង Jakarta ហើយយើងមានអារម្មណ៍ថាយើងបានឃើញពន្លឺថ្មីលោកអ្នកមិនអាចយល់ច្បាស់ទេថាច្បាប់អ៊ីស្លាមអាក្រក់ប៉ុណ្ណាសម្រាប់យើងជាពិសេសថាតើច្បាប់នោះគៀបសង្កត់ស្ត្រីយ៉ាងដូចម្ដេចនោះខ្ញុំមិនស្ដាយក្រោយទេបន្ទាប់ពីខ្ញុំបានបដូរជំនឿរួចមកមិនដូចជាជនភៀសខ្លួនអាហ្វហ្គានីស្ថានដែលមានចំនួនប្រមាណជាពាក់កណ្ដាលនៃចំនួនជនភៀសខ្លួននិងអ្នកសមសិទ្ធិជ្រកកោនទាំងអស់នៅក្នុងប្រទេសឥណ្ឌូនេស៊ីទេជនភៀសខ្លួនអ៊ីរ៉ង់មានចំនួនតែ 3% ប៉ុណ្ណោះហើយភាគច្រើនជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះនិងជាអ្នកមានការងារល្អៗដែលមានប្រតិកម្មខ្លាំងខ្លាំងនៅក្រោមការដឹកនាំបែបសាសនានៅក្នុងប្រទេសដើមកំណើតរបស់ខ្លួនការនេះធ្វើឲ្យពួកគេមានការលំបាកក្នុងការទទួលបានបានជនភៀសខ្លួនពីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬ UNHCR កុំថាឡើយលទ្ធភាពនៅក្នុងបញ្ជីរងចាំនោះខណៈដែលក្រុមជនភៀសខ្លួនអំបូរ Hazara Afghanistan មានអំណះអំណាងអំពីការធ្វើទុកបុកម្នេញដល់អាយុជីវិតនោះប្រទេសអរ៉ង់មានរដ្ឋាភិបាលដែលមានស្ថិរភាពទោះណាវាជារបបផ្ដាច់ការក៏ដោយការនេះធ្វើឲ្យជនជាតិអរ៉ង់មានអត្ថភាពតិចតួចសម្រាប់ការតាំងទីលំនៅថ្មីជាការពិតជារៀងរាល់ឆ្នាំមានជនភៀសខ្លួនអ៊ីរ៉ង់ចំនួនតិចតួចដែលមិនសប្បាយចិត្តដោយសារការបដិសេធមិនផ្តល់សិទ្ធិជនភៀសខ្លួនឬសិទ្ធិជ្រកកោនហើយបានជ្រើសរើសយកមធ្យោបាយមួយដែលគេហៅថាការធ្វើមាតុភូមិនិវត្តន៍ដោយស្ម័គ្រចិត្តដោយពួកគេបដូរទៅសុំជំនួយពីអង្គការទេសន្តរប្រវេសអន្តរជាតិ IOM អង្គការនេះធ្វើការកក់សម្បត្តិដោយឥតគិតថ្លៃដើម្បីឲ្យពួកគេបានទៅប្រទេសអ៊ីរ៉ង់វិញជនភៀសខ្លួនស្ទើរតែទាំងអស់នៅព្រះវិហារក្នុងកម្មវិធីថ្ងៃអាទិត្យបានសម្ដែងការអស់សង្ឃឹមថាការហាមប្រាមការធ្វើដំណើរនាពេលថ្មីៗរបស់លោកប្រធានាធិបតី Donald Trump ដែលរួមមានទាំងប្រទេសអ៊ីរ៉ង់និងការផ្អាកកម្មវិធីតាំងទីលំនៅរបស់ជនភៀសខ្លួន
អាចនឹងធ្វើឲ្យពួកគេមិនអាចជ្រើសរើសសហរដ្ឋអាមេរិកជាជម្រើសគោលដៅចុងក្រោយរបស់ពួកគេបានទោះជាយ៉ាងណាក៏ដោយរាល់ជនភៀសខ្លួនដែលបានចូលរួមនៅក្នុងព្រះវិហារនោះវាមិនមែនជាការសម្រេចចិត្តលែងសោចនោះទេក្នុងការរត់ចេញពីប្រទេសកំណើតរបស់ខ្លួននោះលោករេសាជាបរិសុទ្ធវ័យក្មេងម្នាក់ចេះលេងព្យាណូនៅព្រះវិហារនៅថ្ងៃអាទិត្យនិយាយថាខ្ញុំត្រូវបានគេចាប់ខ្លួនដោយសារតែលេងភ្លេងតើលោកអ្នកអាចស្រមៃឃើញទេតន្ត្រីត្រូវបានគេហាមឃាត់នៅក្នុងប្រទេសខ្ញុំខ្ញុំត្រូវជាប់ពន្ធនាគារដោយសាររឿងនេះខ្ញុំត្រូវតែចាកចេញពីប្រទេសនេះព្រះវិហារគ្រឹះអាបាឡូវមិនមែនត្រឹមតែជាស្ថាប័នសង្គមដែលបម្រើដល់ជនភៀសខ្លួនអេរ៉ង់តែមួយមុខនោះទេអង្គការសាសនាគ្រឹះចាការ៉ា International Christian Fellowship ដែលជាអង្គការមិនប្រកាន់និកាយសាសនាមួយណានោះក៏ទទួលយកជនភៀសខ្លួនមួយចំនួនផងដែរក្មេងៗជនជាតិអេរ៉ង់12នាក់បានទៅរៀននៅមជ្ឈមណ្ឌលសិក្សា Roshan ដែលជាសាលាមួយសម្រាប់ជនភៀសខ្លួននិងអ្នកសុំសិទ្ធិជ្រកកោននៅក្នុងខេត្តសៅចាការ៉ានិងមានមនុស្សពេញវ័យ2-3នាក់ជាគ្រូបង្រៀននៅទីនោះបាទទោះបីជាប្រទេសឥណ្ឌូនេស៊ីគ្រាន់តែជាកន្លែងរងចាំដើម្បីទៅប្រទេសទី3ក៏ដោយជនជាតិអេរ៉ង់ជាច្រើននិយាយថាពួកគេមានភាពធូរស្បើយច្រើននៅពេលពួកគេនៅទីនោះលោកអារ៉ាស់អេតេសាំហ្វាដែលបានរត់ចេញពីប្រទេសអេរ៉ង់នៅក្នុងឆ្នាំ2011ដើម្បីកិច្ចពិការធ្វើទុកបុកម្នេញផ្នែកសាសនានិយាយថាទីនេះក៏ជាប្រទេសអ៊ីស្លាមដែរប៉ុន្តែគេកាន់លទ្ធិប្រជាធិបតេយ្យវាខុសគ្នាដូចថ្ងៃនិងយប់អញ្ចឹងហើយច្បាស់ណាស់យើងមានព្រះវិហារគ្រឹះនេះហើយជាផ្ទះរបស់យើងនៅក្នុងប្រទេសនេះពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចិន្តាខ្ញុំភីសភាដា VOA អង្គការសុខភាពពិភពលោក WHO ចេញផ្សាយនៅក្នុងរបាយការណ៍របស់ខ្លួនថាការបំពុលបរិស្ថានកំពុងតែសម្លាប់កុមារអាយុក្រោម5ឆ្នាំចំនួន 1,700,000 នាក់ជារៀងរាល់ឆ្នាំអង្គការ WHO ប្រមាណថាការស្លាប់របស់កុមារនឹងកើនឡើងយ៉ាងគំហុកប្រសិនបើស្ថានភាពនេះបន្តកាន់តែអាក្រក់ទៅអាក្រក់ទៅអ្នកស្រី Lisa Schlein រាយការណ៍ជូន VOA អំពីរឿងនេះពីទីក្រុង Geneva នៅពេលចេញផ្សាយរបាយការណ៍របស់អង្គការ WHO ចំនួន2ដែលពាក់ព័ន្ធនឹងផលប៉ះពាល់នៃការបំពុលបរិស្ថានទៅលើសុខភាពរបស់កុមារនាងហុងចិនដានៃ VOA នឹងជូនសេចក្តីប្រាយសម្រួលដូចតទៅខ្យល់កខ្វក់គឺជាឃាតករដ៏សាហាវបំផុតអង្គការសុខភាពពិភពលោក WHO បានចេញផ្សាយថាខ្យល់កខ្វក់ធ្វើឲ្យមនុស្សស្លាប់មុនអាយុចំនួន 6,500,000 នាក់ជារៀងរាល់ឆ្នាំដោយរួមបញ្ចូលទាំងការស្លាប់របស់កុមារអាយុក្រោម5ឆ្នាំ 7,600,000 នាក់ផងដែរគណៈដែលការស្លាប់ភាគច្រើនកើតឡើងនៅក្នុងប្រទេសកំពុងអភិវឌ្ឍលោកស្រី Maria Neira នៃអង្គការ WHO ទទួលបន្ទុកខាងបរិស្ថាននិងសុខភាពបានថ្លែងប្រាប់ VOA ថាខ្យល់កខ្វក់គឺជាបញ្ហាដែលកើតឡើងមិនថាក្នុងប្រទេសអ្នកមានឬប្រទេសអ្នកក្រនោះទេ You can be a very rich child អ្នកអាចជាកូនអ្នកមានទ្រព្យសម្បត្តិម្នាក់ឪពុកម្ដាយរបស់អ្នកអាចមានខ្លាំងណាស់ប៉ុន្តែអ្នករស់នៅកន្លែងមួយនៅក្នុងទីក្រុងមួយដែលពលយ៉ាងខ្លាំងអ្នកមិនអាចធ្វើអ្វីបាននោះទេដោយសារតែយើងគ្រប់គ្នាត្រូវដកដង្ហើមដូច្នេះមិនថាអ្នកមានឬអ្នកក្រនោះទេអ្នកនៅតែត្រូវដកដង្ហើមហើយនេះគឺជាផលប៉ះពាល់យ៉ាងអាក្រក់ខ្យល់ពុលកើតឡើងនៅគ្រប់ទីកន្លែងទាំងអស់អង្គការ WHO ចេញផ្សាយរបាយការណ៍ថាមូលហេតុដែលកើតឡើងញឹកញាប់បំផុតទៅលើការស្លាប់របស់កុមារដែលមានអាយុចាប់ពី1ខែដល់5ឆ្នាំគឺជំងឺរាករូសជំងឺគ្រុនចាញ់និងជំងឺរលាកសួតរបាយការណ៍នោះបានឲ្យដឹងទៀតថាការស្លាប់ដោយសារមូលហេតុទាំងនេះអាចទប់ស្កាត់បានតាមរយៈការកាត់បន្ថយហានិភ័យបរិស្ថានដូចជាការផ្តល់ទឹកស្អាតនិងប្រព័ន្ធបង្ហូរទឹកកខ្វក់កាត់បន្ថយឲ្យបានច្រើនបំផុតទៅលើការប្រើប្រាស់សារធាតុគីមីដែលមានគ្រោះថ្នាក់និងធ្វើឲ្យប្រសើរឡើងនូវការគ្រប់គ្រងកាកសំណល់លោកស្រីនេរ៉ាថ្លែងទៀតថាអន្តរកម្មដ៏សំខាន់បំផុតមួយគឺពាក់ព័ន្ធនឹងការប្រើប្រាស់ប្រេងឥន្ធនៈស្អាតStill almost half of the world population is using ស្ទើរតែពាក់កណ្ដាលនៃចំនួនប្រជាជននៅទូទាំងពិភពលោកកំពុងតែប្រើប្រាស់ប្រេងឥន្ធនៈកខ្វក់ដើម្បីចម្អិនម្ហូបអាហារផ្ដល់កម្ដៅនិងភ្លើងនៅតាមគេហដ្ឋានវាប៉ះពាល់យ៉ាងខ្លាំងដល់ស្ត្រីជាម្ដាយដែលនៅផ្ទះចម្អិនអាហារហើយកូនកូនរបស់ពួកគេក៏នៅជិតនោះដែរដូច្នេះកូនកូនទាំងនោះក៏រងផលប៉ះពាល់ផងដែរលោកស្រីនេរ៉ាមានប្រសាសន៍ថាការផ្តល់ថាមពលស្អាតនិងប្រេងឥន្ធនៈស្អាតតាមផ្ទះនឹងផ្តល់អត្ថប្រយោជន៍យ៉ាងខ្លាំងចំពោះសុខភាពកុមារនិងអ្នកផ្សេងទៀតលោកស្រីនិយាយទៀតថាការរងផលប៉ះពាល់ពីសារធាតុពុលក្នុងអាយុក្មេងអាចប្រឈមនឹងហានិភ័យនៃការកើតជំងឺផ្លូវដង្ហើមរ៉ាំរ៉ៃជំងឺហឺតជំងឺបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលនិងជំងឺមហារីកនៅពេលចាស់ទៅពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOAតទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបន្តរក្សាគោលដៅដូចគ្នាក្នុងការលើកកម្ពស់សន្តិភាពនិងវឌ្ឍនភាពតាមរយៈការបើកឲ្យមានសេរីភាពប្រជាធិបតេយ្យនិងនីតិរដ្ឋ
ដោយប្រសាសន៍របស់លោកអនុប្រធានាធិបតី Mike Pence បានបញ្ជាក់ក្នុងពេលធ្វើដំណើរទៅទីក្រុង Brussels ថាដើម្បីសម្រេចបានតាមគោលដៅទាំងនេះគឺយើងនឹងបញ្ញាធ្វើការរួមគ្នាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបមានទំហំធំជាងគេបង្អស់នៅលើពិភពលោកដែលមានទំហំពាក់កណ្ដាលនៃសេដ្ឋកិច្ចពិភពលោកទាំងមូលពាណិជ្ជកម្មឆ្លងកាត់មហាសមុទ្រអាត្លង់ទិកនិងការធ្វើដំណើរក្នុងគោលដៅការងារនិងទេសចរគាំទ្រដល់អ្នកធ្វើការងារចំនួន14លាននាក់ដែលស្ថិតនៅលើទ្វីបទាំងពីរនិងធ្វើឲ្យប្រសើរឡើងដល់ជីវភាពនិងសុខុមាលភាពរបស់ពលរដ្ឋយើងទាំងអស់គ្នាលោកអនុប្រធានាធិបតីផែនបានបញ្ជាក់ថាយើងបញ្ជាក់ជាថ្មីម្ដងទៀតពីការប្រាជ្ញាចិត្តរបស់យើងចំពោះសេដ្ឋកិច្ចសេរីត្រឹមត្រូវនិងរីកលូតលាស់ដែលគាំទ្រដល់ជោគជ័យរបស់យើងនិងដល់កិច្ចសហប្រតិបត្តិការដែលនាំឲ្យសម្រេចបានជោគជ័យនេះលោកអនុប្រធានាធិបតីបានបន្តទៀតថានៅពេលដែលនិយាយដល់បញ្ហាភេរវកម្មគឺយើងត្រូវតែប្រកាន់ជំហរខ្លាំងក្លានិងត្រូវតែរួបរួមគ្នាក្នុងកិច្ចខិតខំប្រឹងប្រែងរបស់យើងដើម្បីទប់ទល់នឹងការគំរាមកំហែងដល់សន្តិសុខនិងស្ថិរភាពនៅអឺរ៉ុបការនេះទាមទារឲ្យមានការសម្របសម្រួលគ្នាខ្លាំងជាងមុននិងការចែករំលែកព័ត៌មានចារកម្មក្នុងចំណោមរដ្ឋសមាជិកសហគមន៍អឺរ៉ុបនិងរវាងសហគមន៍អឺរ៉ុបជាមួយនឹងអង្គការសន្ធិសញ្ញាមហាសមុទ្រអាត្លង់ទិកខាងជើងលោកអនុប្រធានាធិបតីបានមានប្រសាសន៍ថាជាការបន្ថែមនឹងការរួបរួមគ្នាប្រឈមនឹងអំពើភេរវកម្មវិជាការច្បាស់ណាស់ថាយើងត្រូវតែឈរឲ្យបានរឹងប៉ឹងការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីនៃប្រជាជាតិនៅអឺរ៉ុបបន្ទាប់ពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសរុស្ស៊ីក្នុងការគូសកំណត់ឡើងវិញនៅព្រំដែនអន្តរជាតិដោយប្រើកម្លាំងនោះយើងនឹងបន្តគាំទ្រកិច្ចខិតខំប្រឹងប្រែងនានានៅក្នុងប្រទេសប៉ូឡូញនិងបណ្ដារដ្ឋនានានៃតំបន់បាល់កង់តាមរយៈគំនិតផ្ដួចផ្ដើមឆ្ពោះទៅការពង្រឹងវត្តមានរបស់អង្គការអូតង់ហើយពាក់ព័ន្ធនឹងប្រទេសអ៊ុយក្រែនសហរដ្ឋអាមេរិកនឹងបន្តឲ្យប្រទេសរុស្ស៊ីទទួលខុសត្រូវចំពោះអ្វីដែលបានកើតមានឡើងនិងទាមទារឲ្យរុស្ស៊ីគោរពតាមកិច្ចព្រមព្រៀងឈប់បាញ់គ្នាទីក្រុងមីងស៍ដោយចាប់ផ្ដើមពីការបន្ធូរបន្ថយហិង្សាដែលកើតមានឡើងនៅតំបន់ខាងកើតប្រទេសអ៊ុយក្រែននៅពេលជាមួយគ្នានេះដែរសហរដ្ឋអាមេរិកនឹងស្វែងរកជំហររួមគ្នាថ្មីមួយជាមួយនឹងរុស្ស៊ីដែលលោកប្រធានាធិបតីត្រាំជឿជាក់ថាលោកអាចស្វែងរកបានការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះសហគមន៍អឺរ៉ុបឥតងាករេនិងស្ថិតស្ថេរដោយប្រសាសន៍របស់លោកអនុប្រធានាធិបតីផែនបានលើកឡើងថាយើងនៅខណ្ឌដាច់ពីគ្នាដោយសារតែមហាសមុទ្រប៉ុណ្ណោះប៉ុន្តែយើងរួបរួមគ្នាដោយសារតែការបដិញ្ញារបស់យើងដូចគ្នាក្នុងការបើកឲ្យមានសេរីភាពលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋហើយយើងជឿជាក់ថាចំណងមិត្តភាពនេះនឹងស្ថិតស្ថេរនិងរីកធំធាត់ឡើងលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអនឡាញនេះជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភីដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុភីដាបាទសូមអរគុណពេជ្រចិន្តាបុគ្គលិកដែលធ្វើការនៅប្រលានយន្តហោះពីកន្លែងនៅក្នុងទីក្រុងបែកឡាំងប្រទេសអាល្លឺម៉ង់នឹងចាប់ផ្ដើមធ្វើកោតកម្មរយៈពេល25ម៉ោងនៅថ្ងៃច័ន្ទស្អែកនេះបយងតាមការបញ្ជាក់របស់សហជីពពាណិជ្ជកម្ម Verdi នៅថ្ងៃអាទិត្យនេះការធ្វើកោតកម្មនេះគឺជាសកម្មភាពដែលនឹងធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការតវ៉ាដំឡើងប្រាក់ខែដែលការតវ៉ានេះកន្លងមកបានធ្វើឲ្យជើងហោះហើរប្រហែល 1,000 ជើងត្រូវបានលុបចោលបុគ្គលិកដែលធ្វើការនៅប្រលានយន្តហោះ Tegal និងប្រលានយន្តហោះ Joenfeld នឹងដើរចេញពីកន្លែងធ្វើការនៅម៉ោង 9 ព្រឹកម៉ោងនៅក្នុងប្រទេសអាល្លឺម៉ង់នាថ្ងៃច័ន្ទស្អែកនេះហើយនឹងបញ្ចប់កោតកម្មរបស់ខ្លួននៅព្រឹកថ្ងៃអង្គារនៅម៉ោងប្រហែល5ព្រឹកនេះបយងតាមការបញ្ជាក់របស់សហជីពពាណិជ្ជកម្ម Verdi នៅក្នុងសេចក្តីប្រកាសរបស់ខ្លួនសហជីពនេះចង់ឲ្យមានការដំឡើងប្រាក់ខែសម្រាប់បុគ្គលិកធ្វើការនៅឯប្រលានយន្តហោះទាំងពីរនោះឲ្យបានដល់12អឺរ៉ូដែលស្មើនឹង12ដុល្លារអាមេរិក80សេនក្នុងមួយម៉ោងប្រទេសបារាំងបានថ្កោលទោសការបំផ្ទុះគ្រាប់បែកដល់ប្រឡាយមួយនៅក្នុងរដ្ឋធានីដាម៉ាស់ប្រទេសសេរីនិងបានអំពាវនាវឲ្យមានការឈប់វាយប្រយុទ្ធគ្នាជាពិសេសប្រទេសរុស្ស៊ីនិងអ៊ីរ៉ង់ដើម្បីធានាយ៉ាងណាធ្វើឲ្យកិច្ចឈប់វាយប្រយុទ្ធគ្នានៅក្នុងប្រទេសសេរីត្រូវបានគ្រប់ពេញលេញ
ចំនួនអ្នកស្លាប់និងរបួសដែលបណ្ដាលមកពីការវាយប្រហារដោយគ្រាប់បែកចំនួន2គ្រាប់ក្នុងពេលតែមួយកាលពីថ្ងៃសៅរ៍ម្សិលមិញនោះបានកើនដល់74នាក់នេះបើតាមការបញ្ជាក់របស់អង្គការ Syrian Observatory for Human Rights នៅថ្ងៃអាទិត្យនេះកិច្ចចរចាសន្តិភាពដែលគាំទ្រដោយរុស្ស៊ីនឹងធ្វើឡើងនៅក្នុងរដ្ឋធានី Astana ប្រទេសកាហ្សាក់ស្ថានចាប់ពីថ្ងៃទី14ដល់ថ្ងៃទី15ខែមីនានេះចំនួនរឿងក្តីតាក់ទិននៅអំពើពុករលួយនៅក្នុងប្រទេសចិនបានកើនឡើងប្រមាណ 1/3 កាលពីឆ្នាំមុនគណៈដែររដ្ឋអាជ្ញាកំពូលរបស់ចិនបានបដិញ្ញាណនៅថ្ងៃអាទិត្យនេះថាយុទ្ធនាការប្រឆាំងនឹងអំពើពុករលួយដែលបានចាក់ឫសចាក់គល់នេះនឹងមិនមានការថយចុះនោះទេចាប់តាំងពីចូលកាន់តំណែងកាលពីជាង4ឆ្នាំកន្លងទៅលោកប្រធាននាយកប្រដ័យចិនស៊ីជីនពីងបានធ្វើសង្គ្រាមប្រឆាំងនឹងអំពើពុករលួយដោយបានធ្វើការព្រមានដោយប្រធាននាយកប្រដ័យមុនផងដែរថាអំពើពុករលួយគឺជាបញ្ហាដ៏អាក្រក់ដែលអាចធ្វើឲ្យប៉ះពាល់ដល់ការគ្រប់គ្រងអំណាចរបស់បកកុម្មុយនីសមន្ត្រីជាន់ខ្ពស់ជាច្រើនរូបត្រូវបានចាប់ដាក់គុកពីបទប្រព្រឹត្តអំពើពុករលួយនិងការបំពានមុខតំណែងរបស់ពួកគេរួមមានទាំងប្រធានសន្តិសុខក្នុងស្រុកដ៏ល្បីល្បាញមួយរូបគឺលោកចៅយ៉ុងខាងផងដែរមនុស្សយ៉ាងហោចណាស់46នាក់ដែលភាគច្រើននៃអ្នកទាំងនោះគឺជាបព្វជិតសាសនាជនជាតិអ៊ីរ៉ាក់ត្រូវបានសម្លាប់ហើយមនុស្សជាង120នាក់ផ្សេងទៀតបានរងរបួសកាលពីថ្ងៃសៅរ៍នៅក្នុងរដ្ឋធានីរបស់ប្រទេសសៀរីដោយការដាក់គ្រាប់បែក2គ្រាប់ក្នុងពេលតែមួយដែលសម្ដៅទៅដល់ទីសក្ការៈមួយកន្លែងទស្សនវិជ្ជានៅទីនោះបានបង្ហាញឲ្យឃើញថាមានរថយន្តក្រុងជាច្រើនបានរងការខូចខាតហើយរួមមានទាំងវ៉ែនតាស្បែកជើងទូរស័ព្ទដៃនិងនោតទេសសម្រាប់ជនពិការដែលមានសភាពខ្វះខាតនិងប្រឡាក់ទៅដោយឈាមមិនទាន់មានការអះអាងណាមួយទទួលខុសត្រូវចំពោះការបំផ្ទុះគ្រាប់បែកនេះនៅឡើយទេកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រ